ជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងតាយាយជាទីនឹករលឹកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្ងៃនេះហើយសុខទុក្ខនិងសុខភាពបងប្អូនយ៉ាងណាដែរមករយៈនេះសម្រាប់ខ្ញុំសុខសប្បាយទេបានមកថតវីដេអូចែកជូនបងប្អូនទស្សនាវិញហើយហើយមកដល់កន្លែងនេះខ្ញុំបើកវីដេអូដើម្បីឲ្យបងប្អូនបានទស្សនាទេសភាពបៃតងជាមួយនឹងស្មៅព្រិចនិងដើមឈើធំតូចក្លងឆ្លិចរៀងចឹកចក្រមស្អាតមែនទែនបាទឃើញហើយហើយផ្លូវនេះគឺផ្លូវអូជះបើយើងចេញពីភូមិផ្អើមកយើងបត់ស្ដាំផ្លូវមួយទៀតដែលខ្ញុំទៅពីដើមខែ6ជាមួយនឹងក្រមជាមួយនឹងបងប្អូនយើងដែលមកពីភ្នំពេញអាហ្នឹងផ្លូវទៅស្ទឹងតម្រៃផ្លូវនោះបើចេញពីភូមិទៅយើងជិះផ្លូវស្រួលប្រហែលជា1គីឡូដីតែគៀកដល់ស្ទឹងតម្រៃផ្លូវមិនបាច់និយាយទេបែកផុកបែកម៉ាំពេញហ្នឹងបើចង់ទៅស្ទឹងតម្រៃខែនេះទៅម្នាក់ឯង no way គឺវេទនាណាស់បាទទៅដល់បែកផុកពេញហ្នឹងទៅមិនដល់កោដៅទេហើយផ្លូវនេះក៏ខ្ញុំអត់ដឹងថាទៅមុខទៀតយ៉ាងណាដែរព្រោះរដូវវស្សាយើងដឹងស្រាប់ហើយផ្លូវស្រុកព្រៃជិះមិនផុតអារឿងពួកជ្រាំហ្នឹងទេហើយទៅមុខទៀតមានអូដែលបែកពីអូជះពីស្ទឹងតម្រៃហ្នឹងយើងត្រូវឆ្លងកាត់ខ្ញុំអាចទៅរួចអត់អញ្ចឹងមានតែបថុយទៅសិនហើយចង់ដឹងថាយ៉ាងណាទៅតាមដានទាំងអស់គ្នាបាទតោះបងប្អូនទៅមុខទៀតចាំជួបគ្នាតាមហ្នឹងអូទេសភាពមិនបាច់និយាយទេបងប្អូនស្រស់ស្អាតមែនទែនស្មើឡើងពេញនេះបើមានគោអែមហ្មងអូសบายស៊ីងល់ហើយនេះកាលដែលខ្ញុំនៅអាយុ4 10 5 10ឆ្នាំ10ឆ្នាំជាងមុនមើលគោទាំងវងហើយប្រឡែងចោលពេញវាលរបស់ហ្នឹងយើងវិចបាយគេចប់មកណាបាយបងយើងមកដល់កន្លែងបោះតង់ហើយយើងបោះតង់នៅមាត់អូហើយឯវ៉ាន់យើងច្រើនមែនទែននេះមានមកតាមនេះហើយនៅខាងនេះទៀតចង់ស្កាំភេតាមផ្លូវខ្ញុំថតកាត់ទៅដូចថាពេលវេលាយើងខ្លីឥឡូវល្ងិតហើយនេះដូចថាកាមេរ៉ាយើងបើកពន្លឺយ៉ាងខ្លាំងយើងនៅមានពន្លឺអាចមើលឃើញហើយខ្ញុំជ្រោះមួកកោបតាមផ្លូវរ៉ាដឹងជ្រើសកន្លែងណានេះវែងវល់រវល់ចាប់ប្លង់ត្រូនចាប់ប្លង់អីណានៃអញ្ចឹងដល់ពេលមកដល់នេះនេះរមមុខកោបរត់ឃើញដឹងថាជ្រើសកន្លែងណាអញ្ចឹងបែរជាយកឲ្យបានទៅដាក់កន្លែងយើងរៀបចំកន្លែងមកស្ទុះសិនបានបកទៅរមុខកោបវិញរកឃើញមកកន្លែងវិញអញ្ចឹងទៅកន្លែងរៀបចំកន្លែងដេកអ្នកនេះតោះ
្លាល្អបងប្អូនចាក់រិតហ្មងបើសង់ខ្លែងនេះអត់ក្តៅទេលើដើមឈើពត់ជុំវិញទាំងអស់មានអត់មានលំហទេចឹងអែមតែបើភ្លៀងខ្លាំងទឹកជន់ដល់លើដែរព្រោះកាលពីខែវស្សាទឹកច្រើនម្ដុំនេះកាលខែវស្សាឆ្នាំទៅមិនខែវស្សាលើលើនេះទេวันพงกรายตอนเยอะมองร้านอะไรเรายืมอดมีในวันร้านยืมดาวหรือถ้าไปไปยังบ่จังบองโอนชีพรถยืมในกอดอัดกอลปีวิสัยบอกต้องกอดไอ้นั่งยืมจะหล่อมถ้ายืมมาได้สงอมกับไปกับสงกายอย่างนั้นจังบ่กอดงี้นั่งยืมมีแต่ยืมมีซ้อมเรียบบอกต้องไอ้ครบครวนដើម្បីបញ្ជាក់ឲ្យពួកគាត់ឆាប់យល់ថាយើងនឹងអ្នកបោះតង់ឲ្យយល់ច្រឡំឬក៏គិតថាថាយើងនឹងជាអ្នកកែតឬក៏ជាអ្នកសារព័ត៌មានអីចឹងណាហេតុផលគឺបែបហ្នឹងយើងត្រូវតែមានសម្ភារៈបោះតង់ឲ្យចំលក្ខណៈថាអ្នកបោះតង់
នេះមូសក៏មូសលបោមក៏លបោមបើថាมันមានភ្លើងទេมันបាច់ដេកទេបាទដល់ដើមវាសាបែបនេះគឺសម្បូរណាស់រឿងមូសក្អាតហើយសត្វអាសេរពុះអីហ្នឹងយើងត្រូវតែប្រុងប្រយ័ត្នការពារឲ្យបានខ្ពស់តែយើងចូលព្រៃបែបនេះហើយយើងនេះខ្ញុំគិតថានឹងចងរឹងដេកគេអត់ខ្លាំងតង់អូនៅក្នុងព្រៃបែបនេះវាហប់អត់មានខ្យល់បក់ចូលបានគេទាំងវាហៀងហើយដែរហើយមកវាផ្ទះនៅតាមផ្លូវមានតូបចិនមួយលក់អីវ៉ាន់យ៉ាក់ហួយខ្ញុំចូលទិញកាហ្វេស្អាប់បើមានអ៊ំម្នាក់គាត់សួរថាកន្លែងទៅបោះតង់កន្លែងណាខ្ញុំអត់ដឹងថាទៅកន្លែងណាទេនេះអត់ទាន់មានគោលដៅច្បាស់ទេទៅដល់ព្រៃបានដើររកកន្លែងតាមក្រោយដល់គាត់សួរខ្ញុំថាកន្លែងដើរបោះតង់ម្នាក់ឯងចឹងដែរខ្មោចឡងអត់អត់ទេអត់ដែរខ្មោចឡងទេគាត់សួរថាកន្លងមកបោះកន្លែងណាប្រាប់គាត់ថាអូជាហើយអីហ្នឹងហើយម្ដុំម្ដុំហ្នឹងគាត់ថាចេះអាតំបន់ហ្នឹងខ្មោចមហាឡងហ្នឹងមិនមិនបានបងឯងដើរបោះអត់ដែរខ្មោចឡងគាត់និយាយចឹងព្រោះគាត់គាត់អ្នកនៅក្បែរក្បែរហ្នឹងនៅភូមិផ្អើលភូមិអូផ្អើលខ្ញុំថាទេខ្ញុំអត់ដឹងដែរព្រោះខ្ញុំដើរតែឯងតែឯងតាំងពីតូចដល់ប៉ុណ្ណេះខ្ញុំដែរខ្មោចឡងទេមិនមិនជឿថាអត់មានខ្មោចអត់មានអមនុស្សអីទេអាហ្នឹងតាក់ទងនឹងកាយទេបងប្អូនតើកាយខ្មោចឡងទៅទៅណាក៏ខ្មោចឡងដែរបងប្អូនមើលវីដេអូភក្តីមើលវីដេអូបញ្ញាពីរអ្នកហ្នឹងកាយខ្មោចឡងមហាខ្មោចឡងអញ្ចឹងវាតាក់ទងនឹងកាយហើយនៅខាងមុខប្រហែលជា500 600ម៉ែត្រមានភូមិចាស់មួយខ្មោចចងកនៅហ្នឹងហើយអត់មានមនុស្សនៅទេហើយអ្នកដែលមកស្នាក់អាស្រ័យនៅកន្លែងភូមិនៅទៀតបានរត់ប្រាស់អាយុមាននៅរួចទេខ្ញុំនិយាយតាមអ៊ំម្នាក់នឹងដែលគាត់ប្រាប់ខ្ញុំចូលទិញខ្វេនឹងទេបើខ្ញុំអត់ដែរជួបអត់ដែរដឹងអីទេខ្ញុំជឿរឿងខ្មោចរឿងអមនុស្សរឿងមរិញកងវិលខ្ញុំជឿដោយសារអីការដែលខ្ញុំនៅវ័យ14 15ឆ្នាំហ្នឹងខ្ញុំទៅរៀនផ្ទះមិត្តភ័ក្តិអញ្ចឹងអ៊ំប្រុសអ៊ំស្រីម្ចាស់ផ្ទះហ្នឹងគាត់តែងតែនិយាយរឿងខ្មោចរឿងដែលគាត់ដេកតាមចកាតាមស្រែអញ្ចឹងអញ្ចឹងគាត់ធ្លាប់ជួបពួកជំនន់ហ្នឹងដូចជាប្រៃមិនទាន់អស់ទេកន្លែងណាក៏មានប្រៃហើយហើយចាស់ជំនន់មុនគាត់ដេកតែតាមចកាតាមស្រែទេបើសិនជាជប់ឡើងគាត់និយាយរឿងធររឿងអារឿងនិទានរឿងអីអញ្ចឹងគាត់ថាមរិញគង់វិលមកអង្គុយស្ដាប់ក្បាលញងសើក្មេងៗអញ្ចឹងណាអញ្ចឹងចាស់ស្រុកខ្ញុំសម្បូរណាសម្បូររឿងໃຫយពេលខ្លះខ្ញុំស្ដាប់គាត់ជក់ដល់ថ្នាក់ផ្លេចរៀនផ្លេចសូត្រងោកលក់ទាំងកំប៉ុងដែលគាត់និទានរឿងឲ្យស្ដាប់មិនទាន់ចប់ចឹងក្មេងក្រោយមិនដឹងថាបានស្ដាប់ដែរអត់ទេបើថាជំនាន់ខ្ញុំមិនខ្វះរឿងស្ដាប់ទេឲ្យតែអាសាដើរលេងអង្គុយលេងមួយចាស់តាលោកយាយនៅក្នុងស្រុកក្នុងភូមិហ្នឹងហើយឲ្យយើងអាសាសួរគាត់មិនខ្វះទេរឿងចាស់ឥឡូវផ្អាកប៉ុណ្ណឹងសិនមានបាយដាំបាយសិនតាមយាយគ្នាទៀតមានណាអង្ករនេះ3គីឡូយកមកមិនមែនដេកនិយប់ទេតាមជាក់ស្ដែងស្ថានភាពស្រួលខ្ញុំដេក3 4ជុកដេកនៅនេះរអង្កែបរត្រីអត់បានហូបបន្តដំណើរទៅមុខទៀតរបលាស់ណាដែលមានត្រីមានកែបហូបស្អាតបាន
ដូចមិនសង្ឃឹមទេបងប្អូនព្រោះទឹកអូននេះទឹកថ្មីអញ្ចឹងមិនម៉េចម៉ាទេមុននឹងខ្ញុំដើរឈួលមកសបកដែរណាឈួលមើលកែបឈួលត្រូវអត់មានផ្ទះហើយចាំមិនស្រាមជោគជ័យតាមចិត្តឈប់គិតស្រីថ្លៃដងដៃហើយណាអនិច្ចាចិត្តអើយជាប់មិនរលត់ឈប់មិនបានទេចិត្តរឹតតែនឹករូបអូនរូបខ្លួនពេញមួយជីវិតនេះចាស្មាហាខ្ញុំសាច់គោថ្ងៃនេះខ្ញុំមានសាច់គោហើយខ្ញុំនឹងស្ងោជ្រក់ស្លឹកដំងស្លឹកដំងនៅមុខមកដល់3ម៉ែត្រដល់ស្លឹកដំងខ្ញុំស្ងោជ្រក់សាច់គោនេះបាទគ្រឿងមានតកុលក្រៃមួយដើមខ្ទឹមក្រហមខ្ទឹមសមរូឌីរួចគ្នារស់ដល់ថ្ងៃស្អែកមិនតាន់អាកិតគិតតែមកពេលនឹងសិនតោមែនទេបងប្អូនតែខ្លួននេះទិញគេ10000 10000ច្រើនបងប្អូនមិនតិចទេនេះ12000សំខេមិនថោកហើយក៏មិនថ្លៃនៅនេះសัตว์យំចម្លែកចម្លែកបងប្អូនមានសัตว์លពូមានសัตว์កតេបសัตว์សัตว์អីមួយទៀតអាដែលវាឲ្យភ្នែកក្រហមត្រែពេលយប់បងប្អូនអ្នកដែលធ្លាប់ដើរឆ្លោះពេលយប់អាចស្គាល់សัตว์ហ្នឹងហើយអូសัตว์បភ្លាក់ឲ្យភ្នែកក្រហមត្រែហ្មងបើសិនជាអ្នកដែលអត់ធ្លាប់ឃើញណាឃើញភ្នែកបភ្លាក់ខ្លាចហ្មងវាឲ្យភ្នែកគោមយើងឃើញក្រហមត្រែធំធំអញ្ចឹងហ្មងសលេងមួយទៀតមានសលេងមៀមសលេងអាឡោតែសលេងអាឡោភាគច្រើនអ្នកស្រុកខ្ញុំគេច្រើននិយាយថាឲ្យតែសัตว์អាឡោយំគៀកទៀះអ្នកណាដឹងតែតែឡើងមានមនុស្សងប់នៅក្បែរហ្នឹងហើយបងប្អូនធ្លាប់ឮអញ្ចឹងអត់ហើយជឿអត់ខ្ញុំធ្លាប់តែឮគេនិយាយគ្រប់គ្នាប៉ុន្តែខ្ញុំមិនទាន់ជឿទេដឹងជាការពិតបែបហ្នឹងដូចគេនិយាយដែរឬអត់ថាសัตว์ហ្នឹងគួរឲ្យខ្លាចមែនហ្នឹងភ្នែកឡងប៉ុណ្ណាណៃសេចកូននេះល្អរបស់គេអត់ទៅសាយអត់អីផុយអែមមែនតើបើសិនជាបងឌីងដនឯនេះភ្លាព្រៀតបាត់ហើយនេះអត់ចោលមកមុខមហូបគាត់លឺបងប្អូនលឺ
ឬសលេងសัตว์យំនោះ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 លឺអត់លឺញោមអត់មើលលឺអត់កូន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 សត្វអីចឹងហ៎សង្ស័យហើយយំនេះសំឡេងដូចមិនសូវស្រួលសោះឥឡូវយើងហាន់សាច់គោហាន់ខ្ទឹមហាន់អីហើយហើយហើយយើងមកបេះស្លឹកត្មូងនេះបងប្អូនស្លឹកត្មូងមិនឆ្ងាយពីជំរំយើងដេកទេពី3ម៉ែត្រហ្នឹងស្លឹកនេះចាស់ចាស់ហើយប៉ុន្តែយប់ហើយយើងទៅរយណាយើងមានប៉ុណ្ណាយើងបេះប៉ុណ្ណឹងទៅយើងហាន់វាឲ្យល្អិតល្អិតទៅគឺវាជូរហើយអីមែនទេស្លឹកត្មូងនៅចិត្តបង្កើយបានហើយបាយខ្ញុំឆ្អិនហើយនៅតែសម្លអូយើងផ្គុំភ្លើងឲ្យហុយហុយទៅឲ្យវាស៊ីម៉ាឲ្យរូមែនតិចសំខាន់ដេញមូសឲ្យមូសកុំឲ្យខាតកុំឲ្យរបោមកចិត្តឯងបងប្អូនចង់មានប្រាកដហាងលឿនស្លោមួយភ្លើងអស់ក៏បានដែរប៉ុន្តែឆាប់ខូចឆ្នាំងហើយយើងប្រើកាសឆ្នាំងប្រើបានយូរទីមួយវាអត់ខ្មៅទី2វាអត់ងាយនឹងស្ដៅឆ្នាំងនេះគេនេះខូចម៉ាញ់តោទៀតហើយហើយបាទឯនេះដាក់កាសអញ្ចឹងលឿនលឿនគលខៃយកចាំកាលទៀតខ្ទឹមក្រហមខ្ទឹមសអីហ្នឹងដាក់ហើយទៅទឹកពុះពេលណាយើងដាក់សាច់អែមស្រែមងាយងាយអញ្ចឹងបងប្អូនស្លន់ហើយនេះសាច់សំអផ្ទះនេះយើងប្រឡាក់ទឹកព្រឹកទៅក្រែងយកយើងឆ្លោះមិនបានអីអញ្ចឹងណាយើងកាពីទៅអានេះសាច់ដែលយើងត្រូវស្លោឆេះមកកុំឲ្យមូសវាមកក្បែរអានេះភ្លឹងស្អីកុំហ៊ានមកដែរនេះឯងពុះឲ្យបងប្អូននេះទីទៀតបានញ៉ាំឡើយហើយហើយស្លមកមុខនេះបងប្អូនអាចមើលខ្ញុំស្លបានតែកុំស្លតាមខ្ញុំរសជាតិទទួលយកមិនបានទេតែសម្រាប់ខ្ញុំវាចូលចិត្តងាយងាយទេមិនបញ្ហារឿងការហូបចុកទេមនុស្សខ្ញុំនេះគឺងាយងាយមិនថាបាយក៏ដោយមកហូបក៏ដោយដោយសារឯងខ្ញុំចូលចិត្តហូបបែបងាយងាយព្រោះតាំងពីតូចមកខ្ញុំហូបអីងាយងាយស្រាប់ហើយព្រោះខ្ញុំដឹងក្តីឡើងខ្ញុំនៅមួយយាយមួយតាមួយអ៊ំអញ្ចឹងខ្ញុំហូបរបៀបស្រុកស្រែខ្ញុំហូបតែបុកកសាំងច្រាំប្រហុកឆៅបុកត្រប់បុកស្វាយត្រីឆ្អើរនិយាយទៅខ្ញុំហូបងាយងាយតាំងពីតូចមកហើយចង់អត់បាក់ទេរឿងមហូបបងប្អូនមើលវីដេអូខ្ញុំមិនចង់ដឹងចង់រៀនពីមុខមហូបទេ
ខ្ញុំអត់ចេះទេនិយាយទៅអត់ដងខាងអាមហូបនឹងនេះពោះហើយដាក់សាច់បានដាក់សាច់បានហើយចិត្តទីបានញ៉ាំឡូវហើយពុបទៅលោកពុបឈូឲ្យទៅផ្ទះវិញប្រូចនេះខ្ញុំលាងហើយបងប្អូនលាងហើយយើងមូដាក់ហ្មងយើងមូដាក់យកមកតែគោយើងមិនបាច់ឲ្យឆ្អិនពេកទេនេះមូចឹងមកដាក់ចូលចឹងមកទៅស្ទឹងតម្រៃបងឌីមិនឲ្យខ្ញុំស្លខ្ញុំដាក់តាមគាត់បងប្អូនគាត់ខមមិនថាមានតែស្លចៅចិត្តទេដែលដាក់ប្រេងខ្យងខ្ញុំមិនដឹងបងឌីថាដាក់ទៅឲ្យដាក់អីខ្ញុំដាក់នឹងហើយខ្វល់ទេប្រាប់ហើយតែមិនចេះស្លទេរហូតហូបកើតតែលាច់ទៅវ៉ាវអស្ចារ្យមែនបានហើយប៉ះនេះហើយខ້ອຍសាច់គោអស់ហើយណាស់នេះចានបាយដូចផ្លិចចានបាយទៅយូរផ្លិចសាប្រីទៀតបើប្រីផ្លិចសាប្រីកូនឯកូនល្អណាស់អូមែនទៀនសាប្រីឲ្យចានរៀបរួចរាល់ហើយប៉ុន្តែផ្លិចយកដាក់ចូលក្នុងអាឡាំងក្រោយម៉ូតូរៀបមុខប៉ះក្រោយឬក្រោយប៉ះមុខដូចការមុនទៅស្ទឹងតម្រៃនោះផ្លិចដូចកេះដាក់ហើយច្រានកេះជាមួយនឹងក្បាលបូស៊ីម៉ូតូមុំបានភ្លើងបាយភ្លើងទឹកអូខ្ញុំផ្លិចអក្រក់បងប្អូនពីធ្វើការសកម្មខ្ញុំចាក់តុក្កតាអាតុក្កតាប្រវែង6ទឹកឬក៏5ទឹកកន្លះអីហ្នឹងតុកតាគេអង្គុយទៅប៉ុណ្ណេះហ៎មុខសាខ្ញុំចាក់លើកទី1ដើមមានតាហើមតបត្រីយើងវាយទៀមហើយយើងវាយទៀមហើយយើងចាប់វាចាប់អីហើយស្រាប់ប្រជេះម៉ាស៊ីនចាក់តត់បានតែមហុនបែកខ្ចាយយកមកនេះចំដៃកន្លែងនេះអានឹងលើកទី1ទៅពេលលើកទី2កកោះមុខខ្សែអានោះតហើមវងខែវាយទៀមចាប់វាដូចគ្នាទៅចាក់តេភូតាភូហ្នឹងមានបែកមកចំខ្លួនណេះក្បាលតានេះផឹងស្លប់ឆឹងនៅកន្លែងលើកឡើងស្មានគេវាយពីក្រោយអពិតឈើអាដែលយើងចាក់ហ្នឹងតុកតាចាក់ហ្នឹងបែកទី2អាលើកទី1ដើមមាននោះអាផឹងនេះឡងខ្ទៀតពីអង្គមដែលយើងចាក់ហ្នឹងទៅក្រោយប្រហែលជា1ម៉ែត្រជាង2ម៉ែត្រហើយខ្ញុំធ្វើតប្រកម្មបានចិត្តមួយឆ្នាំរបស់ខ្ញុំណាប៉ុន្តែជួបគ្រោះថ្នាក់ពេកទៅខ្ញុំឈប់ចេញឆ្លោះត្រីឆ្លោះកែបតខោរិចដិចថ្លាឆ្វង់
ើមានត្រីសបាយកាត់នេះអត់មានត្រីសោះនេះកាប់លឺយំមួយថ្ងៃនេះតាំងពីក្បាលល្ងាចយំបន្លោះនេះនោះបែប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 នោះនៅទីណាកាប់នោះមើលលេងលេងក្រែងឃើញណាអូនៅក្នុងក្រោមឈើនេះនោះធ្វើមិនបាននេះបែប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 នេះណានៅកលៀតណាមិនឃើញសោះបានទេយំមិនជ្រៅផ្លោះអូនៅលើនេះតានេះមិនកើតនេះនេះកើតនេះនេះឃើញបងប្អូនឃើញហ៎ទូចមួយហ្នឹងមកធំនេះទូចមួយហ្នឹងនេះយកម្ដុំនេះមួយដែរ8888មកងាយហើយដល់មករត់ឃើញទេអូតានេះរៀមច្រើនអត់មានកែបកូបទេត្រីក៏គ្មានដែរអត់ឆឹងតែម្ដងនោះស្អីអត់មានតាពាំងដោះទេជួយទៅដកដដូវវាដោះខែវាដងនឹងយកទៅណាទេតាពាំងតាមនេះច្រើនអាស្អីពត់ជុំវិញអូទៅមកស្អីធំធំមានកង្កែបគ្មានត្រីទេបងប្អូនអើយព្រឹកនេះមិនបានញ៉ាំកង្កែបទេអឺស្ងាត់ឆឹងចប់មកនេះមកខាងលើទឹកទឹកនឹងច្រើនជាងនឹងក្រោមថ្លាល្អទៀតទៅទោះតែមិនមានត្រីមានត្រីមានតុងមានកែបអីមកអត់អត់ដល់អចុំយ៉ាយប់នេះខែភ្លឺទេកលន់គ្រឹងគ្រឹងគ្រឹងសង្ស័យអាសង្ស័យមេឃមកលោអាមកឲ្យដឹងមកនេះកុំមកចិត្តចិត្តព្រឹកហ្នឹងម្បាក់អាយើងដេកលក់បាត់នេះភ្លៀងមកហ្នឹងវិលយ៉ាមិនធ្លាក់ភ្លៀងមែនតើបងប្អូនមិនចាំអីណាទេត្រីមិនមានទេបងប្អូនអើយចាប់មកត្រីជាវាមិនទេអង្គុយសម្រោបបាយរហូតដល់ម៉ោង2បាទខ្ញុំចេញ
ដើរជួយត្រីលទ្ធផលទៅតែទ្រូងបងល្ងាចនិយាយប្រាប់បងប្អូនរំពឹងណាស់ថាបានកែបហូបសម្រាប់តែកូនកែបប៉ុនមេតៃថ្មីដល់ចឹងវាអត់ទាន់មានទេត្រីទាន់ឡើងមកបាត់ធានមកពី3មេមកទឹកពីមកអូនទាំងមានត្រីធំឡើងមកវិញនៅខាងលុងលុងពេញប្រមោកថាតែមិនអស់សង្ឃឹមទេតែថាយើងនៅវិញសាច់គោចេះស្លោពាក់កដាលទុកពាក់កដាលបាទទៅពេលសង្ឃឹមលើកែអំពិលអ៊ីហើយមិនរកកលចង់ភ្លៀងព្រមភ្លៀងអលឹមប្រែប្រែពីបីដងតាមខ្ញុំហូបបាយហើយខ្ញុំអង្គុយទំអត់ចាំមើលពីបើយើងដេកលក់បាត់ដេកភ្លៀងមកបាទទឹកហូរជ្រាបទៅទឹកវ៉ែវ៉ាន់ណោះទឹកត្រងទៀតទេបាទយើងចូលទៀងចិត្តប្រឹកអូបាល់ងាយខែបលើមិញខ្ញុំដើរទៅលើលើសំឡេងម្យ៉ាងសំឡេងហ្នឹងរបៀបទូចទូចសัตว์សัตว์កំពុងតែប្រយុទ្ធគ្នាអញ្ចឹងតែខ្ញុំស្ដាប់អត់ជាក់ទេថាថាសัตว์អីប៉ុណ្ណឹងថាសัตว์កំពុងតែខំគ្នាសัตว์នោះក៏មិនសัตว์ទូចបានដែរលើចាំជួបគ្នាព្រឹកទៀតទេបងប្អូនដេកហើយនេះអត់មានអីធ្វើទេមានកែមានត្រីជាដើរបាន2ម៉ោង3ម៉ោងអីទេអត់ជាជិលណាតាតាជួយមិនឃើញកែមិនឃើញត្រីទេអត់មានកម្លាំងចិត្តក្នុងការដើរជួយ5ម៉ែត្រ1 4ម៉ែត្រ1ទេប្រកាសជួបទៀតទេអង្គ6 40
ទៅលំមុខណាវាយមួយសិនធ្វើអីទៅដល់អីមិនចាញ់ទេបងបានប្រហែលម៉ោង3ម៉ោងកោកូនមកវិញអត់ប៉ិនមិនត្រូវកោទេកោទៅអាចចេញចិត្តពលពីផងអូនិយាយរឿងខ្ញុំបាញ់ខ្ញុំដាក់ឆ្នោះទៅលើហ្នឹងជួបសត្វអត់ជួបសត្វអីឮសលេងសត្វសលេងមិនច្បាស់ជាសត្វសលេងមិនច្បាស់ជាសលេងស្អីទេដល់យប់ខ្ញុំអត់ហ៊ាននិយាយខ្ញុំគាត់និយាយប្រាប់បងប្អូនថាសលេងសត្វខំគ្នាសត្វប្រយុទ្ធគ្នាមិនមែនទេសលេងស្អីទេគេទៅចាប់ចុះថាចាប់សលេងនឹងចាប់ឲ្យកំណត់ថាជាសលេងអីវាអត់បានមកសបកលឺពុបពុបដូចស្អីដូចស្អីហោះរបៀបហោះហោះរបៀបហោះប្រផាត់ដើមឈើអញ្ចឹងប្រកប្រាក់ប្រកប្រាក់ប្រកប្រាក់តិចលឺខាងនេះតិចលឺខាងនេះអញ្ចឹងស្ដាប់អត់ដឹងថាស្លេកអីអីប្រកបហើយខ្ញុំចេះតែងើបឈួលមើលជុំវិញឈួលមើលអត់ឃើញទេហើយបន្តមកមានក្លិនមានក្លិនមកភីក្លិននឹងក្លិនមិនក្លិនលក្ខណៈថាឆ្អាបឬក៏ស្អុយទេក្លិននឹងក្លិនក្អូបយកមកក្អូបផ្សាយភីមកមកមកបរិវេណនឹងមកក្លិនយើងអត់ដឹងអត់កំណត់ដឹងថាជាស្អីឲ្យប្រកបដោយចាស់គាត់ណាមនិយាយថាពេលដែលយើងដើរព្រៃអញ្ចឹងឲ្យតែយើងមុនហូបបាយយើងដាក់បាយដាក់សឡទៅលើស្លឹកឈើឲ្យគេឲ្យអីចឹងអីពេលដែលយើងដាក់ទៅណាមកណាយើងដាក់អញ្ចឹងគេនឹងមករហូតពូគេចំណាំថាគេបានស៊ីបានចុកចឹងណាអញ្ចឹងកាលណាតែយើងដាក់ហើយវាញ៉ាំវាតាមយើងរហូតចុះថ្ងៃណាមួយដែលយើងអត់ដាក់អាហ្នឹងគេនឹងធ្វើຕົកបុកម្នេញយើងបងប្អូនគិតដូចខ្ញុំមកគិតថាចឹងដែរអញ្ចឹងអារឿងទាំងអស់នេះក៏ដូចគ្នាដែរកាលណាតែយើងនិយាយប៉ះពាល់ដល់គេហើយគេដឹងគេឮគេមកហើយគេមកលេងយើងហើយតែក៏មិនជួបរូបភាពអីដែរគួរឲ្យខ្លាចគួរឲ្យបាក់ស្បាតដែរគាត់សំលេងដែលมันមានរូបរាងណាចំណុចសំខាន់បំផុតគឺស្មារតីរបស់យើងនឹងផ្លូវអារម្មណ៍របស់យើងឲ្យនឹងណោខ្លាំងអញ្ចឹងទេអិតិភកវៈតោហើយ
ដៅនៅនេះមានផ្ដៅមានដើមសែប៉ុន្តែខ្ញុំចូលចិត្តញ៉ាំផ្ដៅច្រើនជាងបើទោះជាបន្លែនេះល្វីងប៉ុន្តែរសជាតិវាខ្ញុំចូលចិត្តបើដើមសែហៀងស្កាត់ស្កាត់ហើយពេលដែលយើងកាប់វាមកសក់វារៀងតឹងវារៀងពិបាកជាងដើមផ្ដៅព្រោះអាហ្នឹងវាសាញច្រើនហើយរសជាតិដូចថាចឹងគឺខ្ញុំចូលចិត្តផ្ដៅច្រើនជាងចឹងពេលថ្ងៃនេះគឺយើងស្លដើមផ្ដៅជាមួយនឹងសាច់គោដែលសល់ពីល្ងាចហ្នឹងស្លទៀតហើយស្លទៀតហើយបន្លែចូលយូរពេកចាក់ថ្មងទៅបាក់សាច់តោសល់ទីងាយចង់ក្លិនមកដែរកាក់ខ្វែមួយសិនពេលបានហ្នឹងនេះប្រពេញមកកញ្ចប់នេះមកកញ្ចប់ទៀតចាំមួយដេកទៅយូរមិញដេកចិត្តភ្លឺម៉ោង3អញ្ចឹងអត់លងមួយបើមិនថាខ្វែទេលងមួយដេកឲ្យបានថតនេះចឹងថតឲ្យហើយពីយានថតខ្វែឲ្យបានលងមួយដេកស្លុកតមុំបលរឌីសាច់
គោកូវិតកូវិតកូវិតបន្តមកយើងដាក់ចុះរួយរលអាចញ៉ាំបានបាយបាយទៀតហើយអានេះអីទេទៅក្រោកទៅក្រោកបាយបាយនេះខ្ញុំបងប្អូនហូបដដែលដដែលបាទស្រូបបងមិនចាំគិតច្រើនគិតច្រើនធ្វើអីគិតបានអីមកវិញគិតអស់បានអីគិតអីទៀតមកបងប្អូនបាយដងនេះឆ្ងាញ់មែនអត់សំដែងទេបាទឆ្ងាញ់ពិតពិតហើយវីដេអូអត់មានទៀតទេបងប្អូនខ្ញុំបិទតែម្ដងហើយអរគុណខ្មែរបងប្អូននរគ្នាសម្រាប់ចំណាយពេលវេលាការតាមដានវីដេអូដ៏ឥតប្រយោជន៍មួយនេះសូមជួបគ្នាវីដេអូក្រោយទៀតវីដេអូនេះគឺបរាជ័យក្នុងការរកម្ហូបអាហារនៅក្នុងព្រៃ